យើងដាក់ស្លឹកត្រប់ទៅឲ្យឈ្ងុយសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូមកបង្ហាញបងប្អូនអំពីរបៀបស្លម្ជូរស្លឹកអំពិលជាមួយផ្សិតគ្រឿងផ្សំវាមានដូចជាផ្សិតស្លឹកអំពិលត្រីទក់យើងមិនអាចដាក់ច្រើនពេកទេព្រោះយើងដាក់ផ្សិតហើយរហុកប៊ីចេងស្ករអំពិលនិងស្លឹកកន្ទ្រោកដាក់ស្លឹកកន្ទ្រោកទៅវាឈ្ងុយចាប់ផ្ដើមលាងផ្សិតចិតឲ្យស្អាតទៅយើងហាន់ឡើងពេលឲ្យទូទូទៅឲ្យម៉ត់យើងចាប់ដើមដាំទឹកទៅយើងដាំវាឲ្យពុះទៅឥឡូវយើងពុះហើយឥឡូវយើងចាប់ផ្ដើមពីជ្រុំប្រហុកទៅយើងដាក់អំបិលទៅតមកយើងដាក់ត្រីใส่ติ๊กไตรสันเต้กันไปหลายกันต่อเกียร์เป็นไตรยังปุ๊กให้ยังหนักลำไปไตรให้หนักดูไอ้ก่อนยังหนักสับไตรตัดสกอร์มือสลับเรียไตรចេញយើងដាក់ឡាក់ត្រូបទៅឲ្យឈ្ងុយThank you.
máy rồi. Cho máy cũng quên hả? Ngành, bye bye.